ចាសសូមគោរពជំរាបសួរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដាននូវព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាសខណៈពេលនេះដែរអ្នកខ្ញុំមានព័ត៌មានមួយលើកមកជំរាបជូនដែលមានចំណងជើងថាឈឺណាស់ខំធ្វើការទាំងយប់ទាំងថ្ងៃបានលុយបើកហាងឲ្យគូដណ្ដឹងអស់លុយពីខ្លួនមិននឹកស្មានថាមានថ្ងៃនេះចាសចា៎ហើយមុននឹងខ្ញុំលំអិតនៅព័ត៌មានជូនសូមបងប្អូនកុំភ្លេចជួយ like share និងចុច subscribe រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចា៎កាលពីថ្មីថ្មីនេះបើយោងតាមប្រភពកណន័យ Facebook របស់បុរសម្នាក់បានបង្ហោះសារដល់ឈឺចាប់បំផុតតាក់ទងនឹងរឿងរ៉ាវគូដណ្ដឹងដោយខ្លួនខិតខំធ្វើការទាំងយប់ទាំងថ្ងៃដើម្បីចង់បានប្រពន្ធដែលជាអនាគតដែលល្អបើសម្រាប់ខ្លួនគិតថាគង់តែប្តីប្រពន្ធទេអញ្ចឹងយកលុយទៅជួយគូដណ្ដឹងរបស់ខ្លួនដើម្បីឲ្យមានមុខរបរផ្ទាល់ខ្លួនហើយពួកគាត់ដាក់ឈ្មោះហាងរតមនីហេងហេងដោយលោកបានបង្ហោះសារថាបើខាងឲ្យគូដណ្ដឹងហើយឲ្យមកការខែ2មក2ខែហើយមិនមកជួបសោះហើយឲ្យផ្ដាច់ពាក្យអញ្ចឹងមិនយល់អស់ពីខ្លួនហើយគួរធ្វើម៉េចបងប្អូនជួយឲ្យយោបល់ផងមុនបើកហាងខ្ញុំល្អគ្រប់យ៉ាងថែមម៉ោងយប់ថ្ងៃមិនបានគេងដើរបុកម៉ាស៊ីនបែកក្បាលមកពីខ្ញុំល្ងងចង់មានអនាគតមួយឈឺចាប់ណាស់សប្បាយលើកំណត់ទុកខ្ញុំចាហើយព័ត៌មាននៃខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាសូមអរគុណសូមជម្រាបលា